ខ្ញុំគឹមរីប្រាប់ច្បាស់ច្បាស់ត្រៀមខ្លួនជាម្ដាយនិងភរិយាលោកម៉ាក់ព្រីងរួចទៅហើយខ្ញុំគឹមរីបានទម្លាយរំពឹតថានាងកំពុងនឹងត្រៀមខ្លួនជាស្រ័យនៅក្នុងការធ្វើជាស្ត្រីមេផ្ទះឲ្យស្វាមីគឺលោកម៉ាក់ព្រីងហើយក៏អាចធ្វើកិច្ចការផ្ទះគ្រប់យ៉ាងប៉ុន្តែលោកលេងតែរឿងមួយដែលនិយាយថាគឺលាមិនចង់ធ្វើនោះគឺការលាងចានតារាសម្ដែងរូបនេះបានចេញមុខបើកចំហទៅកាន់សារព័ត៌មានឲ្យដឹងច្បាស់ដែរនិយាយថានាងអាចធ្វើអ្វីបានទាំងអស់គ្រប់រឿងឲ្យអនាគតស្វាមីលើកលែងមួយករណីគឺមិនរៀងចានជាដាច់ខាតបើយ៉ាងមួយទៀតម៉ាក់ព្រីងក៏ដឹងរឿងនេះដូចគ្នាលោកក៏អាចទទួលយកបាននិងថែមទាំងនិយាយថាមិនត្រឡប់មកផ្ទះវិញទេមកមើលចានត្រូវបានគោយ៉ាងច្រើនយ៉ាងនេះ បាទទោះបីជាយ៉ាងណាគីមរីកំពុងតែរៀបចំខ្លួនធ្វើជាស្ត្រីមេផ្ទះពេញលិញនិងថែមទាំងចង់ទៅរៀនធ្វើនំនិងធ្វើជាធ្វើម្ហូបដើម្បីទទួលបាននៅការទុកចិត្តពីអនាគតស្វាមីគឺលោកម៉ាក់ព្រីងផងដែរគណៈពេលដែលតារាសម្ដែងស្រីរុក្មីនិយាយបន្ថែមទៀតថាជាធម្មតាមនុស្សចូលចិត្តយកទៅធ្វើម្ហូបឲ្យគេបរិភោគប៉ុន្តែនៅតែចង់សិក្សាបន្ថែមពីការងារផ្ទះដដែល បាទចឹងនេះគឺជាការបង្ហាញអំពីតារាសម្ដែងស្រីដែលមានសម្រស់បាទគឺស្រស់សភាពកញ្ញាគីមរីដែលកញ្ញាបានប្រាប់ទៅកាន់សារព័ត៌មានថាកញ្ញានឹងត្រៀមធ្វើជាភរិយាដ៏ល្អនិងក្លាយទៅជាអ្នកម្ដាយនៅក្នុងពេលឆាប់ៗខាងមុខនេះផងដែរជាពិសេសសម្រាប់រឿងគ្រប់យ៉ាងគឺគីមរីអាចធ្វើបានតែរឿងមួយដែលគីមរីធ្វើមិនបាននោះគឺជាការលាងចានទៅវិញ ទោះបីជាណាលោកម៉ាក់ព្រីងក៏លោកបានយកស្របបាទទោះបីជាសង្សាររបស់ខ្លួនមានចិត្តលៀងចានតែលោកក៏អាចសម្របសម្រួលទៅតាមនេះផងដែរបាទចឹងនេះគឺជាស្នេហាដែលស្រឡាញ់គ្នារយៈពេលច្រើនឆ្នាំដែលបានឆ្លងកាត់បាទភ្ជុះភ្លៀងរាប់មិនព្រិចនោះចំពោះគីមរីនៅមានដំណឹងល្អឆាប់ឆាប់នៅក្នុងពេលនេះផងដែរ ក្រៅពីដែរអត់រួចខ្លួននោះទេតារាសម្ដែងស្រីប៊ីថយនិងស្វាមីត្រូវបានចោទប្រកាន់ថាបានសងគំនិតជាមួយនឹងភីងគីសាវិកាបរិញ្ញនឹងធ្វើការអាប់ដេតនៅតែជារឿងដែលត្រូវបានមហាជនកំពុងតែតាមដាននៅលើករណីឆបោកអំពីក្រុមហ៊ុន Forex 3D នៅពេលថ្មីៗនេះតារាសម្ដែងដ៏មានប្រជាប្រិយភាពរូបបាទប៊ីថយនិងស្វាមីលោក DJ Man បាន ទិញយកការចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែរកញ្ញាបាទនិងស្វាមីបានជិះនីកាកោះហៅដែលតាំងពីក្នុងសំណុំរឿងក្តីមួយនេះជាប់ទាក់ទងជាមួយនឹងការសំគំនិតជាមួយនឹងតារាសម្ដែងស្រីភីងគីសាវិកាយ៉ាងមិនបាទទោះបីជាការពីមុនប្តីប្រពន្ធតារាប្រុសស្រីតាំងពីរូបនេះធ្លាប់បានផ្ដល់សក្ខីកម្មក្នុងនាមជាសះស្បើយកាលពីឆ្នាំ2019 ប៉ុន្តែនៅថ្ងៃទី15ខែកញ្ញាប្តីប្រពន្ធតាំងពីនេះក៏ត្រូវបានធ្វើដំណើរទទួលស្គាល់អំពីការចោទប្រកាន់នេះម្ដងទៀតដល់ក្រោយពីព័ត៌មាននេះចេញមកតារាស្រីប៊ីថយក៏បានចេញត្រឹមតែបង្ហោះរូបភាពជាមួយនឹងខ្លួនស្រីដល់គួរស្រឡាញ់ដែលខ្លួនគ្មានសារនិយាយអ្វីនោះទេពិសេសសម្រាប់រឿងរាវចោទប្រកាន់ទាក់ទងនឹងករណី Forex 3D នេះក៏ត្រូវរងចាំមើលបន្តថានឹងមានអ្វីប្រែប្រួលអ្វីបន្ថែមទៀតចំពោះតារាប្រុសស្រីតាំងពីរូបនេះខណៈពេលដែលអ្នកគ្រប់គ្រងជាច្រើននៅតែចាំលើកទឹកចិត្តដល់ពួកគេតាំងពីអ្នកផងដែរបាទចាំបន្តពីមានការបកស្រាយម្ដងហើយម្ដងទៀតកាលពីឆ្នាំ2019មកប៊ីថយនិងស្វាមីនេះក៏ត្រូវបានដឹកការកោះហៅសារជាថ្មីអំពីករណីបាទអបសំគំនិតជាមួយនឹងភីងគីសាវិកានោះហើយ សម្រាប់មហាជនដែលគ្រប់គ្រងជាមួយនឹងតារាសម្ដែងស្រីបាទនាងប៊ីថយនិងស្វាមី DJ មេនេះគឺមានតែជូនពរអ្នកទាំងពីររួចផុតបាទអំពីរឿងរ៉ាវទាំងនេះផងដែរបាទអញ្ចឹងនេះគឺជាសម្រស់របស់តារារូបនេះហើយនឹងត្រៀមខ្លួនចូលបំភ្លឺបាទនៅកាន់តុលាការផងដែរខោចិនមិត្តចុងក្រោយទៅលេងភីងគីទម្លាយថានាងត្រមលេងបាន បាទជាងមិត្តភក្តិរបស់ពីងគីបានទៅលេងបាទយើងបន្តទស្សនាជំនាញព័ត៌មានថៃឡែន
Mất chân sân rộp hình kỳ xa vị kà. Đó ra xâm lai xây phá rõng. Bạn đã đăng thay hình kỳ xa vị kà ni. Ở khẩm lăng tàn tân nâng dung lực nâng bẩn tốp khung khén. Châm phú niên các bạn này thay hình kỳ. Cứ bạn phát công nốt khăn ngồi dạp bế. Đã đầy lại bị kỳ hai tờ bạn phát bắt đầu tập can bồn tình này kỳ khung khuôn. Nâng khăn ngồi xa tình này chung mùi nâng cả nhá. Phương kỳ xa vị ká bàn xa rạp thân niên miền ká thật lệ tật chất bà cử chìa stress. Nâng ốc hầm lăng đòi xa tay vầy đại bàn ká lăng nơi lưu rụp niên. Xa bò miền thay rết bàn chọc sai thả đá ra xâm lai xa rây phương kỳ xa vị ká ní. Bàn ká sọ tam cho bà bôn tình này kìa. Rồi mà đòi nặng bình ní phương kỳ xa vị ká phơ xa mạc thị hạt dù gá. Nâng thuốc ca an sẽ phơi đồng bây chư viên phiếp tăng tầng nâng các chủ ngữ bạc thực chất. Đại thuốc chẳng là ai xa nạp hiệp lợi chất bỏ xa làng quỳnh. Rùm lúc hôm nay tha bình kỳ xa vị cá ní rùm chủ viên nâng nèm ở đây bảo ổn bọt nâng bình đô chí tì xa lãnh. Cả trời bàn chập luôn cặp thay đập rầm bây khai xe hạ bị bọt cho bào. Nơi cơ nụ ca rời lại bà rìa ở nhà xâm rạp xâm mồm rương bị xế tì buồn bàn bà đấng. Phương kỳ xa vị ca đòi xa tay chùm nôn chôn rung khu nông xâm nông rương khai bằng lòng hồ tự đó bàm buồn bón bàm bày rồi mà phây buồn nẹ. Chùm nôn đi miên chùm nôn chật bì cứ bì bàm bón lên bát đài xa mạng năng tức bác cứ chật xâm liên đà la. Đài tà là ca thái bàn chắc tục tha cà rà nè chi cà rà nè đòi thôn thú hay có mần ao đà ra xâm lạnh xây phương kỳ xa vị ca. Nơi kháng cài không đủ tế thì mỗi khách đã ra xâm lạnh sẽ bình kỳ xa vị cá. Mình ốc ca hồ rụt từ sọc kê kê đủ chi nằm ở đây nâng bảo rõ. Nâng mà nụ đài bình kỳ xa vị cá chung mật rừng nụ các trạng bàn chốt. Tiếp tục chung mình nâng cả này cho bảo bà lùi bà nợ bàn này sẵn cùng Internet hoàng đài. Và chung mật phê rõ bảo bình kỳ xa vị cá của bạn cho từ xuống sọc tốc bà ông bì. Rừng quay đại thuở bình kỳ xa vị ca chọc và cục mà đọc về bạch chụp bản ít. Chúng mình tất mục robot bình kỳ xa vị ca còn trai anh ta thuở mà hạ chuyên địch chán cứ cắt cái đầy ảnh đất mềm tên. Bạn ấy khi chơi mất phê robot bình kỳ xa vị ca đại bàn châu mơ bà. Cả lại không khóc bà không khuôn bình kỳ xa vị ca bóng đá. Nơi bốn tên này kìa hay bình kỳ xa vị ca. Cứ nên mình đã rõm thà stress bà nâng ca bạc thật chất nâng bê đề lưu đầm nâng rồi bọc luôn ánh. Đại biết mình cú cát, ở lần này cứ việc cát lãng hỏi.